សួស្តីទាំងអស់គ្នាខ្ញុំចែករំលែកនៅវិធីសាស្ត្រមួយក្នុងការទាញយកវីដេអូពី TikTok ដើម្បីធ្វើការផុសនៅលើ Facebook Reel ដែលមិនឲ្យជាប់ logo របស់ TikTok ឡើយអញ្ចឹងវិធីសាស្ត្រងាយៗនេះគឺយើងអត់ចាំបាច់មានកម្មវិធីច្រើនទេគ្រាន់តែយើងមានទូរស័ព្ទដៃយើង iPhone ក៏បានឬក៏ Android ក៏បានដែរយើងធ្វើការផលិតនៅវីដេអូ original បានមួយដើម្បីផុសនៅលើ Facebook Reel ផងដែរអញ្ចឹងវិធីសាស្ត្រងាយៗនេះគឺដំបូងឡើយយើងចូលដល់ក្នុង TikTok ហើយយើងរកមើលវីដេអូណាដែលយើងគិតថាយើងចង់បានដើម្បី download យើងគ្រាន់តែចុចនៅសញ្ញាព្រួយខាងស្ដាំដៃនឹងហើយយើងចុចពាក្យ copy link មកនេះគឺយើងគ្រាន់ចុចពាក្យ copy link បន្តមកទៀតយើងបិទ TikTok ហើយពួកយើងចូលទៅក្នុងTelegram របស់យើងអញ្ចឹងនៅក្នុង Telegram channel របស់យើងហ្នឹងគឺយើងអាចស្វែងរកពាក្យTikTok downloader អញ្ចឹងយើងនៅពេលយើងរក channel TikTok downloader នឹងបានហើយយើងគ្រាន់តែផាសនៅ link ដែលយើង copy ចេញពី TikTok ចូលទៅក្នុងTelegram ហ្នឹងទៅហើយរួចបន្តមកទៀតយើងរងចាំវាមកផ្លែតអញ្ចឹងTelegram downloader ហ្នឹងនឹង send បញ្ជូននៅវីដេអូថ្មីមួយមកឲ្យយើងដែលអត់ជាប់មាន logo ដែលអត់មានជាប់ logo របស់ TikTok ទេគឺស្អាតតែម្ដងដូចយើងថតទូរស័ព្ទដៃរបស់យើងផ្ទាល់អញ្ចឹងហើយយើងចុចសញ្ញាព្រឹងឆ្វេងដៃយើង save វាចូលទៅក្នុងphoto ក្នុងទូរស័ព្ទដៃរបស់យើងទៅជាការស្រេចអញ្ចឹងយើងអាចចូលមើលក្នុងphoto របស់យើងនឹងឃើញវីដេអូដែលយើង download មិញហ្នឹងគឺយើងបានវីដេអូមួយនេះគឺវីដេអូដែលមិនជាប់នៅ logo របស់ TikTok ឡើយអញ្ចឹងបន្ទាប់ពីយើងបានវីដេអូហើយយើងនឹងចូលទៅក្នុង TikTok សំទោសចូលទៅក្នុង Facebook របស់យើងហើយយើង upload វីដេអូដែលយើងបាន save មិញទៅហើយយើងអាចធ្វើការ edit សលេងយើង add sound ថ្មីបញ្ចូលបន្ថែមទៅជាការស្រេចអញ្ចឹងថ្ងៃហ្នឹងវីដេអូក្នុងការចែករំលែកក្នុងការ download ដោយមិនជាប់logo ពី TikTok មានតែប៉ុណ្្នឹងឯងសូមអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូនេះសូមអរគុណ